ទឹកអប់ទាំង4នេះទោះមានតម្លៃថ្លៃបន្តិចមែនប៉ុន្តែក្លិននិងគុណភាពវាគឺស័ក្តិសមនឹងតម្លៃមែនតើទីមួយនោះគឺ Baccarat Rouge 540 Eau de Parfum ទឹកអប់នេះគឺថាក្លិនឈ្ងុយមែនតើតែខ្ញុំហ៊ានធានាក្លិនហើយនិងគុណភាពវាជាប់បានយូរក្លិនអែមបងស្រីៗណាដែលគាត់ស្រឡាញ់ក្លិនរៀងផ្អែម sexy បែបថ្លៃថ្នូរ classy បងបងយកជាមួយនឹងនេះទៅអត់ខកបំណងទេវាស័ក្តិសមនឹងតម្លៃហើយស័ក្តិសមនឹងភាពល្បីរបស់វាទៀតតែបើបងសាកជាមួយនឹងនេះហើយវារៀងស្រាលពេកបងបងអាចសាកជាមួយនឹង Baccarat Rouge 540 Extrait de Parfum នេះបានក្លិននេះរៀងធ្ងន់ជាងអានេះណាបងបងក្លិនវារៀងផ្អែមជាង sexy ជាង classy ជាងធ្ងន់ដិតជាងក្លិនវាផ្អែមមុតលាយជាមួយនឹងក្លិនឈើធ្ងន់សម្រាប់បងបងណាដែលគាត់ស្រឡាញ់ក្លិនដែលរៀងម៉ត់ចត់តែចេញមកអាចបាញ់ក្នុងកម្មវិធីធំធំបានបងបងអាចយកជាមួយនឹងអា Extrait de Parfum នេះបានណាទឹកអប់ទី2នោះគឺ Creed Aventus ទឹកអប់នេះគឺថាបងបងប្រប្រនឹងតែស្គាល់ហ្មងក្លិនវាគឺក្អូបឈ្ងុយតាក់ទាញមែនតើតែតម្លៃវាគឺថ្លៃគួរសមអ្នកនរគ្នា 100 ml 300ជាងនេះតាក់ទាញបែបមនុស្សនិយាយទៅក្លិននេះពេលចេញដំបូងគឺវារៀងប្លែក unique ខុសគេចង់បានក្លិននេះល្បីហើយថ្លៃទៀតក្លិនបែបសុភាពបរោះក្អូបតាក់ទាញហើយបងបងអាចយកជាមួយនឹង Creed Aventus នេះបានបងបងបាញ់ក្លិននេះទៅដឹងតែស្រេចដេញហ្មងណាទឹកអប់ចុងក្រោយហ្នឹងមកពី brand LV Les Sabot Rose ទឹកអប់នេះគឺថាក្អូបឈ្ងុយមែនតើបែបផ្កាធ្ងន់ណាខ្ញុំជាមនុស្សមួយដែលអត់សូវចូលចិត្តក្លិនផ្កាប៉ុន្តែទឹកអប់មួយនេះខ្ញុំអត់អួយហ្មងអ្នកនរគ្នាក្លិនវាគឺថា addicting វាថាហត់មកញៀនខ្លាំងមែនតើហ្មងណាក្លិនវាសម្រាប់បងបងស្រីៗណាដែលគាត់ចូលចិត្តក្លិនធ្ងន់បែបផ្កាហើយបងបងអាចបាញ់ចូលរួមកម្មវិធីធំធំឬក៏បងបងចង់ទៅណាត់ជួបជួបដៃគូរកស៊ីបាញ់ក្លិននេះទៅគឺថាម៉ត់ចត់មែនតើហ្មងចេញមកខ្លាចជានារី independent ភ្លាមភ្លាមហ្មងអ្នកនរគ្នាថ្លៃវាក៏ថ្លៃគួរសមដែរ300ជាង 100 ml ណាអ្នកនរគ្នាបងបងអាចរកទឹកអប់ទាំង4នេះបាននៅ page Alphaman ណាអ្នកនរគ្នាហើយបងបងចង់សាកក្លិនក៏យើងមាន 8 ml ឲ្យបងបងសាកក្លិនមុននឹងទិញ full box ដែរណាចង់បងបងចង់បានអាចតាក់ទង page Alphaman បានណា។